ដល់8ថ្ងៃកងទ័ពបានចាក់វ៉ាក់សាំងជូនពលរដ្ឋនៅតំបន់ក្រហមក្នុងរាជធានីភ្នំពេញបានជាង70ពីម៉ឺននាក់រយៈពេល15ថ្ងៃកន្លងមកនេះក្រុមការងារចាក់វ៉ាក់សាំងរបស់ក្រសួងការពារជាតិបានចាក់ដូសទី1ជូនប្រជាពលរដ្ឋបានជាង70ពីម៉ឺននាក់ខណៈការចាក់ដូសទី2ចាក់បាន1,900,600នាក់ស្រីបី,900,600នាក់ដោយឡែកអ្នកចាក់ដូសទី2ចាក់បាន1,900,600នាក់ស្រី4,700,600នាក់តំបន់ក្រហមដែលកងទ័ពកំពុងប្រតិបត្តិការចាក់វ៉ាក់សាំងន